ភ្នំពេញក្រោនដែលជាក្រុមភ្ញៀវឯកសណ្ឋានពណ៌ក្រហមបាទមួយឈុតតែម្ដងបើអ្វីដែលគួរឲ្យកត់សម្គាល់ដែរនោះគឺអ្នកចាំទីជាមសំណាងបាទគឺរកបានកៅអី11អ្នកដំបូងក្នុងការប្រកួតដ៏សំខាន់ទល់នឹងព្រះខ័នរាជស្វាយរៀងជំរឿន11អ្នកដំបូងរបស់ព្រះខ័នរាជស្វាយរៀងនៅថ្ងៃនេះមានអ្នកចាំទីវីរៈតារាប្រធានក្រុមស៊ុយវិសាលកីឡាករយូដាយូហ្គាវ៉ាបាទមិនរតនៈគឹមសុកយុទ្ធ4ប្រច័ន4កងរីយ៉ូហ្វូជីសុផលឌីម៉ងភេប្រាខ្វាមេតាកាស៊ីអូដាវ៉ារ៉ានិង Patrick Robson កីឡាករបំរុងរបស់ពួកគេមានដូចជាសៀងចន្ទធាគួចដានីសរិទ្ធគ្រីយ៉ាអាំសវណ្ណរតគ្រីស្ទីនរូកេជូស៊ីនទីញៀនសុកស៊ីដានសាំងហាន់ខុនបាទណារុងកកដានិងប៊ីនចន្ទាជីរីគ្រូបង្វឹកគឺលោកម៉ាឈូម៉ាក់ខុនគីសមាជិកបញ្ញាកណ្ដាលកាត់សេចក្តីគឺលោកយ៉ុងសៃឡាជំនួយការអាជ្ញាកណ្ដាលទី1លោកផៃវិសាលជំនួយការអាជ្ញាកណ្ដាលទី2លោករិនសុកច័ន្ទហើយមន្ត្រីទី4គឺលោកស៊ុំវីយូរ៉ា11អ្នកដំបូងរបស់ក្រុមភ្ញៀវភ្នំពេញក្រោនមានអ្នកចាំទីជាមសំណាងប្រធានក្រុមមនច័ន្ទពូលីនខ្សែការពារផាក់យងកីឡាករបាទរ៉ូលមីហៃហ្វេហឺកីឡាករឈិនវីនីនម៉ាក់ស៊ីមព្រីយ៉ាឌុនម៉ូសេសចនដៃអឺកីឡាករម៉ាខេឡូមេឡេនដេសឡុងភិរ៉ាត់សាទីនិងអៀមរតនាកីឡាករបំរុងមានដូចជាផាច់សុជាវីឡាជួនច័ន្ទចៅប្រាក់ធីវ៉ាកើតពេជ្រមូហាម៉ាត់ហាមីស៊ីអ៊ុំវិចិត្របងកលេចកលេចចង់ច្រឡំអត្ថាធិប្បាយបង្កេតវិញបាទ Here we go ការប្រកួតចាប់ផ្ដើមបាទការប្រកួតដែលប្រិយមិត្តទន្ទឹងរង់ចាំបានមកដល់ហើយយូដៃអូហ្គាវ៉ាជ្រែកទៅយូដៃអាចខ្លាយទៅជាកីឡាករអាជីពឬជម្រើសជាតិផងក៏ថាបានវីរៈតារាបញ្ជូនជើងឆ្វេងបាទពាំងផុតមួយលាក់បាល់មកដល់ជាមសំណាងMelendez អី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 យ៉ាងម៉េចហ្នឹងបាទពួកប៉ះគ្នាមុននេះម្ដងហើយនៅខាងក្រោមបាទកីឡាករទាំងពីរបាទអញ្ចឹងសូមមើលវីដេអូឡើងវិញបន្តិចបាទអលូកមួយប៊ូចទាញមួយកែងមួយគៀសមួយទៀតដួលបាទឈរពីលើមួយទៀតបញ្ជូនមកឲ្យឌីម៉ងមួយជើងចេញក្រៅភិរតគឺជាអ្នករ៉ាប់រងបាទចលនាច្បុកច្បល់តែគៀសមួយសិនបញ្ជូនឲ្យអីយ៉ាឆក់យកបានហើយបញ្ជូនត្រឡប់មកវិញអូអូ4ទល់នឹង1ចប់ហើយយ៉ាងណាអូយបាទ4ប្រច័នឲ្យទៅវិញមួយជើងសង្គ្រោះបានដោយជាមសំណាងអូយបាទ4ទល់នឹង1ធ្វើអីមិនចេញធ្វើអីមិនបាទឥឡូវយើងមើលប្រាក់ខ្វះមេឲ្យ4ប្រច័នឲ្យទៅវិញប្រាក់ខ្វះមេទាត់បាទនៅលីកប្រកាន់រាជមិនទាន់ចាញ់ទេបាទតែកាលពី3ថ្ងៃមុនប្រកាន់រាជបានចាញ់ក្រុមណាំឌីងបាទនៅក្នុងការប្រកួត AFC ឥឡូវនេះឱកាសរបស់ក្រុមបាល់ទាត់ព្រះកាន់រាជកាត់ទឹកកណ្ដាលផុត1ផុត2ប៉ាទ្រិកមួយជើងនេះប្លុកបានទប់មួយសិនមួយជើងមុនប្រច័នបាល់ប៉ើងឡើងលើទាត់ពីរដងមិនអាចទម្លុះទីបានទេបាទនៅមុននេះគឺប៉ូលីនខាងភ្នំពេញក្រោនមួយនាទីក្រោយមករីយ៉ូបានកាត់លឿងឥឡូវបាល់ទាត់ free kick ហើមកធ្លាក់មកដល់ជើងប៉ាទ្រិកប៉ាទ្រិកក៏បញ្ជូនទៅលឿនលឿនមិនរតនៈមិនរតនៈត្រូវបានកលឲ្យដួលឲ្យខ្សែការពាររបស់ភ្នំពេញក្រោនយ៉ាងណាទៅវិញយ៉ាងណាទៅវិញប៉ាគីយ៉ុងបាទគឺកលមកមនុស្សតែម្ដង យើងមើលសិនអ្នកទាំងពីរនៅដួលពោបពីលើស្មៅនៅដេកពីលើស្មៅនៅឡើយកាតលឿងបានទៅលើប៉ាគីយ៉ុងអូយបាទ2នាទីកាតលឿង3សន្លឹក2នាទីកាតលឿង3សន្លឹកដំបូងឡើយគឺប៉ូលីនបន្ទាប់មកគឺរីយ៉ូហើយក្រោយមកទៀតគឺប៉ាគីយ៉ុងបាទគឺគាត់ពាំងយោតែម្ដងពីព្រោះថាបើសិនជាឲ្យមិនរតនៈរត់វៀងខ្លួនផុតច្បាស់ជាបាល់នឹងគឺបានទៅលើមិនដៅតែប៉ុណ្្នឹងឯងបាទភ្នំពេញក្រោនវិញម្ដងលោតតែទម្លាក់ចុះក្រោមឥឡូវនេះឱកាសរបស់ភ្នំពេញក្រោនពីខាងស្ដាំទៅខាងកណ្ដាលក៏មានទប់បែហើយខាងឆ្វេងឱកាសរបស់ភ្នំពេញក្រោនគៀបន្តិចផុតអ្នកចាប់ទីវិរៈតារាជួយមានអ្វីកើតឡើងមានអ្វីកើតឡើងគឺរលាស់ទងពីខ្សែចំហៀងលទ្ធភាពក្នុងការទាត់បញ្ចូលទីមានប៉ុន្តែអញ្ញាកដាលបានលើកទងនេះគឺជាទងអសឺយើងមើលនៅពេលដែលបញ្ជូនពីសាទីទៅគឺពិតជាអសឺមែនវរៈតារាបានបិទជាប់ច្បងមិនឲ្យកម្រើកខ្លួនរួចទេរ៉ាអ៊ូលលួចក្បាច់ក្រុមណាំដេញហើយបាទពីព្រោះណាំដេញគាត់បិទពេលប្រាវិញបិទចប់ច្បងបាទកាលពី3ថ្ងៃមុននៅវៀតណាមពេលប្រាបែកខ្លួនមិនរួចបាទដល់ប៉ាទ្រីកក៏ទុតពីឆ្ងាយមួយបានបងអូឱកាសល្អរបស់ក្រុមបានទប់ភ្នំពេញក្រោមទប់មួយសិនជាឆ្វេងជាស្ដាំទប់ឆ្វេងសាទីទាត់ឲ្យភ្នំពេញក្រោមទម្លុះសំណាញ់ទីលើក្រុមម្ចាស់ផ្ទះព្រះខ័នរាជស្វាយរៀង1ទល់នឹង2ម៉ោងនៃវគ្គទី1យើងមកទស្សនានៅពេលដែលប៉ាគីយុងបានបាល់ស្រូបញ្ជូនមកបាទទប់មួយទាញមកខាងក្រោយទាត់ខ្លួនឯងចូលទីតែម្ដងបាទសាទីប្រើក្បាច់នេះល្អណាស់បាទតារាបានត្រឹមតែងាកមើលបាល់ហើចូលទីខ្លួនឯងនៅពេលដែលសាទីគាត់ទាត់យកមុំធំឥឡូវកាត់ទៅមុខមិនអីទេអាយ៉ាបាទគាត់ឃ្លៀបន្តិចសិនប៉ាទ្រីកបានបាល់ប៉ាទ្រីកអូសបាល់ទៅមុខប៉ាទ្រីកឲ្យខ្វេពេលប្រាខ្វមេពេលប្រាខ្វមេពេលប្រាខ្វមេខ្វមេកមួយទៀតពេលប្រាអូអ្នកចាំទីភ្លុងធ្វើឲ្យពេលប្រាមិនអាចចុចមើលចូលទីបានទេល្អមែនទែនជាងប្រខណ្ឌរាជស្វាយរៀងអត់មានការពិន័យអីទេបាទប្រខណ្ឌរាជត្រឡប់ទៅវិញសុកយុទ្ធសុកយុទ្ធបញ្ជូនទៅកដាលលើកដៃជាសញ្ញាយូដៃថាខ្ញុំទលាជាងគេឥឡូវនេះយូដៃបញ្ជូនទៅខាងស្ដាំឲ្យស៊ីដានស៊ីដានស៊ីដានអូខ្លួនឯងស៊ីដានរោបក្លាទាត់ចេញអត់ទេចោះចែកមកខាងស្ដាំខាងស្ដាំជោគទៅកដាលលូតតែមួយក្បាលនេះបានសម្រេចទៅហើយដោយគ្រីស្ទៀនមួយក្បាលចាប់បញ្ច្រទៅក្នុងសំណាញ់ទីរបស់ភ្នំពេញក្រោនគ្រីស្ទៀនរ៉ូកេស៊ីលវេរ៉ាដូសាន់តូស1 ទល់នឹង 1កាច់ស្អាតមែនទែនបងប្អូនឲ្យមើលម្ដងទៀតមើលម្ដងទៀតបើសំខាន់អ្នកចុចបញ្ជូនយ៉ាងល្អគ្រីស្ទៀនក៏លាស់ក្បាលទៅឆាច់ចូលផ្លុកតែម្ដងបាទនេះឆាច់នេះអើយបាក់យីយងដែលខ្ពស់ជាងគ្រីស្ទៀនទៀតទៅនោះបាទក៏មិនអាចរៀបរៀងបាំងគ្រីស្ទៀនបានដែរចំល្អពេកហើយ1 ទល់នឹង 1កាន់តែល្អមើលគ្រីស្ទៀននៅទៀតហើយគ្រីស្ទៀនបញ្ជូនបន្តពេប្រាគួមេការរុញបាល់បានយ៉ាងល្អយើងមើលនៅពេលដែលយូដៃដេញតាមពីក្រោយបញ្ជូនមកបាទគ្រីស្ទៀនក៏លេខឆ្វេងក៏លេខស្ដាំបញ្ជូនមកពេប្រាខ្វាមេលេខប្រឡោះនឹងក្បែរនឹងភ្លឺរបស់ជាមសំណាងបាទមើលម្ដងទៀតជើងឆ្វេងជើងឆ្វេងរបស់ពេប្រាខ្វាមេសប្បាយចិត្តណាស់បាទជាពិសេសគឺបងប្អូនអ្នកគ្រប់គ្រងនិងថ្នាក់ដឹកនាំដែលលោកបានអញ្ជើញទៅមើលផ្ទាល់បកមកវិញឲ្យភ្នំពេញក្រោនកាត់ក្រោនអូហួយដល់យើលូកជើងទៅហើយតែបាល់ភ្លីបត្រឡប់មកវិញកាត់ទៅមុខម្ដងទៀតបើកបើកបើកទាត់បាត់មួយវិញហើយ2 ទល់នឹង 2ម៉ាខាឡូតេឡេមេឡេដេសបាល់ឡងមកស្លាបវិញស្លាបបញ្ជូនទៅវិញម្ដងទៀតមើលកន្លែងដែលដៃយកខូចបាល់ភាសាបាទដែលរុញមកខុសទិសបាទទើបបានម៉ាក់ស៊ីមបញ្ជូនមកម្ដងទៀតម៉ាខូឡូលេងអាខាងក្រោមនឹងតែម្ដងលេងខាងក្រោមនឹងតែម្ដងវិរៈតារាផ្លុងចាប់មិនបានទេវរៈតារា3ប្រកួតរបូត5គ្រាប់ណាតាមសូស៊ីដានបង្វែរខ្លួនផុតរតនាមួយបញ្ជូនទៅមុខបន្តតទៅមកលៈទៀតនៅសល់ខ្សែការពាររបស់ភ្នំពេញក្រោនទុតមួយជើងនេះធ្វើឲ្យមនុស្សដួលហើយបាល់ក៏រមៀលចេញក្រៅទៅ ឈុំភីសាដែលទើបតែបដូរចូលអំបញ្ញមិញតើមានអ្វីកើតឡើងអញ្ញាកដាលកំពុងតែប្រឹក្សាគ្នាពេលដែលភីសាទាត់ពេលដែលគ្រីស្ទៀនមកដល់ជើងរលាស់របស់ភីសាក៏ត្រូវចូលដើមទ្រូងរួមទាំងអ្នកចាំទីម្នាក់ផងបាល់ក៏ហើចេញទៅហើយផុតបង្គោលទី2ទប់មួយសិនទម្លាក់មកក្រោមបន្តិចទាត់បំបុកនឹងយូដៃឡងមកវិញនៅគ្រប់គ្រងរបស់ភ្នំពេញក្រោនដដែលទាត់ពីចម្ងាយខុសគោលដៅមកជើស៊ីដានស៊ីដានអូទៅរតនាបាំងខាងមុខស៊ីដានទាញបញ្ជូនទៅបាទស៊ីដានបានបាល់ស៊ីដានទាញស៊ីដានទាត់ឆ្វេងចូលថ្នាក់របស់សំណាងអូហូហូយបាទរោគកលឹះទាត់ឲ្យទាល់តែបានតែម្ដងបាទមើលចុះស៊ីដានបាទទាញទាញទាញខ្ចីជើងរបស់ពេលប្រាខ្វាមេទាញមួយសាទៀតបាទរោប្រឡោះទាត់តែរបស់ប្រទេសខ្មែរយើងបានចូលមកយើងគ្រប់គ្នាដើម្បីយើងបានផ្ដល់នៅស្នាមញញឹមការឲ្យសៀងចន្ទធាសៀងចន្ទធាអូទៅមុខជាន់បន្តិចបញ្ជូនមកខាងឲ្យប៉ាទ្រីកប៉ាទ្រីកទាញប៉ាទ្រីកទាត់កាត់បំបុកជើងប៉ាទ្រីកទាត់មួយជើងទៀតឡងទៅកដាលលោតតែតែទូលតែមួយទៀតខុសបាល់ដកទ្រូងប៉ាកយីយងឃ្លៀបាល់ផ្ដាច់យកមកកន្លែងឆ្ងាយឥឡូវនេះនៅសល់ឌីម៉ងឌីម៉ងក៏ប៉ុន្តែឌីម៉ងជាយាមកែកែមិនបានទេអូបាល់ទៅហើយដាយឺដួលដាយឺដួលក៏យ៉ាងណាបាល់បាល់អូយបាល់ពីនៃហើយបាទផ្ដល់បាល់ពីនៃផ្ដល់បាល់ពីនៃពេលនឹងទីឲ្យទៅខាងក្រុមបាល់ទាត់ភ្នំពេញក្រោនដេញតាមតវ៉ាអាយ៉ាកដាលយើងមើលទៅពេលដែលដៃយើអូបាល់ទៅអូដាវរៈមកពីក្រោយមកពីក្រោយចលនានេះគឺគាត់ច្រានផ្ដាច់ជំហរដៃយើដោយសារតែដៃយើគាត់កលែងខ្លួនមកបន្តិចផងបាទដើម្បីពេលនឹងទីនេះដោយខ្លួនឯងដួលដោយខ្លួនឯងទាត់ដោយខ្លួនឯងទាត់ចូលឬមិនចូល Dyer Moses John 1-1ជាមួយនឹងវីរៈតារាដកដង្ហើមមួយៗសម្លឹងគោលដៅនាទី99ហើយ Dyer 3-2ក្រុមភ្ញៀវភ្នំពេញក្រោន99នាទីនាំមុខជាថ្មីម្ដងទៀតទៅលើម្ចាស់ផ្ទះឲ្យភ្នំពេញក្រោននាំមុខម្ដងទៀតមួយជើងនេះគឺវីរៈតារាមិនអាចប្លង់ចាប់បានទេបាទផ្ដេកខ្លួនបន្តិចបាល់ក៏ហើយយ៉ាងលឿនបាទពេលដែលប៉ះក្រុមធំប្រកួតគ្នាបាទការពិន័យមានជាបន្តបន្ទាប់ឥឡូវបាល់ចេញក្រៅជាបន្តទៀត101នាទីនៅពហុកីឡាទានឋានជាតិបរតដៃជោចប់សពគ្រប់ចប់សពគ្រប់101នាទីអបអសាទរក្រុមបាល់ទាត់ភ្នំពេញក្រោនមួយគ្រាប់ពេលនឹងទីចុងក្រោយធ្វើឲ្យក្រុមភ្នំពេញក្រោនលេងក្រៅទឹកដីទទួលបាន3ពិន្ទុពីការប្រកួតនៅពេល